ដែលមានចំនួនប្រាក់សរុបជាង 50,000 ដុល្លារមានជាស្គមមួយរយភីរយដែលអ្នកជំនួយទំនោរផ្អែកក៏អាចពឹងកម្លាំងបានអ្នកទឹកប្រាក់មហាសាលសរុប50ម៉ឺនដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពីបាលីប្លេកដោយគ្រូតើអគុណអ្នកកាន់តែច្រើន ស្រាប់វាកម្ពុជាចូលរួមអបអរអាពាហ៍ពិពាហ៍អ្នកជាមួយរង្វាន់ប្រាក់សុទ្ធសរុប1,000,000 ដុល្លារប្រេងរបស់កោសមិចផ្ដល់ភាពជោគជ័យជានិច្ចមិនដែលឈុំឈោអីលើនេះទៀតស្រីមានអស់ពីទៀតបង្កើនជំហរអីលើនេះទៀតស្រី មានអពីយត់បង្កើនជំហរឲ្យប្តីហាត់រត់ជើងរឹងស្មាល្អស្រីកបបវស្រីនឹងមានគំនិតបោះគេចិត្តទៅវាធ្វើមកយ៉ាងដែរណាជ័យមិនមែនតែតាមឈើស្មាជាផ្លាស់ប្ដូរមុខមាត់មកដែរលោកតា ជំរាបសួរសុំគ្នាអូលោកតាខ្វាយប្រេះណាក្មួយមិនដឹងលក្ខណាលោកតាលោកយាយលោកតាមកពីណាហេតុអីបានជាមកដល់ទីនេះអូនេះចាយាយបំរុងនឹងទៅលេងផ្ទះចៅនឹងណាប៉ុន្តែឥឡូវតែជាប់មាត់នេះយាយអំពីរឿងអំពើល្អនឹងទង្វើដ៏ល្អរបស់ចៅនឹងណាចៅសុំអរគុណហើយណាលោកយាយលោកតា ចៅឯងនេះតាមិនបែរតែចេះតែនិយាយពីក្រោយខ្នងចៅហីនេះនិយាយចាំមុខចៅតែមងហ្នឹងសួរយាយវាមើលតាមិនចេះចាស់ចឹងហើយមិនចេះនិយាយបាត់ដៃខ្នងដៃនេះនេះចៅនេះតាំងពីចៅឯងមកសុខភូមិមកលើនឹងសពោសបាយហូរហៀរណាមិនមែនហើយណាចៅនេះលោកអង្គអេមែនអង្គលោកតាណែ តាំងពីទៅអ្នកលោកតាដឹងទេគឺដោយសារតែខ្ញុំមកដល់ពេជ្រទីនេះគឺដោយសារតែខ្ញុំទៅពីបានលឺដំណឹងថាព្រះមហាក្សត្រនិយាយទ្រង់យាងទៅកសាព្រៃឆ្លងកាត់ទីនេះអូមែនហើយយាយលឹងប្រាប់ហើយទ្រង់យាងទៅក្រសាលព្រៃបានមានអ្នកបាយសំណុំទឹកបំពង់ទៀតផងហីចៅចៅចាំងពីនេះចេះមានគំនិតគ្រាន់មកបោះគេមិនមែនគំនិតណាស់ចៅអ่ะ ចៅឯងងាយខ្រយទៅហៀនតាមប្រពន្ធរបស់គេណោះបានវាល្អណាចៅចាប៉ិតមែនហើយណាចាស់ហើយអ៊ំលោកតាក្បួនដង្ហែរបស់ព្រះអង្គមកដល់ហើយណោះអូអូប៉ិតមែនហើយមែនតែចាស់យើងក្បួនដង្ហែរបស់ព្រះអង្គចាស់ណាស់លោកយាយទៅប៉ិតមែនហើយចាស់មនុស្សលោកលំតាណាចៅអ่ะចាប់នាំគ្នានៅស្អីទៀតទៅ นอมคณีเตยออบอตาตัวพระองค์ตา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 
ប្រសើរណាស់តាមពិតយើងគ្រាន់តែចង់ដឹងថាល្បឿនអាយខ្លាំងប៉ុណ្ណាតែប៉ុណ្ណោះទេពិតជាខ្លាំងមែនពិតជាខ្លាំងមែនព្រះអង្គទូព្រះបង្គំក្រាបថ្វាយបង្គំក្រាបទូអាយជាណាហើយមកពីណាដែរបានជាមកដល់ទីនេះហើយរត់តាមផ្សេងយើងតនោះប្រកាសរណាថ្លៃផ្សេងទូព្រះបង្គំប្រឹងរត់យ៉ាងលឿនទៅតាមល្បឿនផ្សេងព្រះអង្គទួនក្រាបទូរត់តាន់សេះយើងណាហើយតើអញមានឈ្មោះអ្វីទៅក្រាបទូលព្រះអង្គទូលបង្គំមានឈ្មោះចៅមាណពអូចៅមាណពនៅក្នុងស្រុកស្រុកចន្ទក្រៀមទូលបង្គំមានឈ្មោះចៅមាណពរស់នៅស្រុកចន្ទក្រៀមស្រុកចន្ទក្រៀមប្រកបរបរតទួលទៀនជា
chấm cá sát xe sát xe kiếm bất chỉ đất liêm ba là on hết nó vây có anh ai nhà rất hướng toàn là bươn xanh dương đỏ phù cái hết nó vây có anh ai nhà rất hướng toàn là bươn xanh dương đỏ phù cái ta ở ai nhà riêng rất cru na đại chân chám liêu khmae của aoi cao xọ xà ta yên rất lưu là đá chân chám liêu khmae của ai cao đó crap tu prong tu bằng cung riêng rất đời khôn ai cùng nết chát chay bị phe gì tục chi chấm nết che ca pi เปิลกรีมีนพยายามเลยใช่ไหมนะครับตุ๊ประสาทเจ้ามินุบอกก้มแต่บ้านไอรถตามแซยังตอนนู้นมาเลยยืนนึกแต่องไอกันดาวกันได้กันดาวตรุงเปรย์นี่หายเมื่อเตยเย็นจังเจ้ามินุตาไอจะเชื่องเรียบร้อยเปรย์เชื่อแต่องนี่เอายังบ้านสกอนเอายืมบ้านสดับพองบ้านเต้ประกาศนาทลายไปเสบาสันจีประองตรงประสันทับตู้ประมกรมหนึ่งเจียงควายครับตู้องประสันบ้านจังเรียบรู้ยืมจำสดับนะกูกีก็กองสมองกรองไลสมองกรองไลสโลห์ลังชอกนั่งหนึ่งเอาดามสร้องชกอุ่มห่วงเกเตอร์เอามันรอกรอบ้างจักชะงอ